សួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាស្វាគមន៍មកកាន់ជាមួយការផ្ដល់តម្រុយរបស់ admin ទៀតហើយលេខយើងពីម្សិលមិញចូលទៀតហើយបងប្អូនយើងបាទអែមស្នេហ៍មែនតើកាលថ្ងៃទី26ពេលថ្ងៃយើងចូលបាន25 28យើងចូលចាំបាន25អស់ខ្ទង់បាន2ប៉ុស្តិ៍ណាបងប្អូនអរគុណវិញហើយយប់ឡើងយើងចូលបានអស់ខ្ទង់8គឺ89បងប្អូនអរគុណវិញយើងកុំភ្លេចជួយចុចមេដៃនិង Subscribe Channel admin ម្នាក់មួយដើម្បីទទួលបានជាមួយនឹងការផ្ដល់តម្រុយជារៀងរាល់ថ្ងៃបងប្អូនបាទតើកុំឲ្យខាត់ពេលយូរទៅផ្ទៀងផ្ទាត់ជាមួយ admin ទាំងអស់គ្នាណាបងប្អូនអរគុណវិញយើងទៅផ្ទៀងផ្ទាត់ម៉ោង4សិនបងប្អូនម៉ោង4 admin ឲ្យអស់ខ្ទង់8និងខ្ទង់20យើងចូលអស់ខ្ទង់8យើងឲ្យ82មក28ឲ្យ25ចេញ25បងប្អូនណាបាទសម្រាប់ម៉ោង4ហើយ3លេខយើងបានចូលតែបងប្អូនអំ8បាទយើងទៅមើលម៉ោង6ម៉ោង4អែមស្នេហ៍បងប្អូនអំ8បាទហើយម៉ោង6យើងឲ្យអស់ខ្ទង់8និងខ្ទង់20បងប្អូនបាទយើងចូលអស់89បងប្អូនអំ8យើងឲ្យ25 95មក97 68មក67 69បងប្អូនតែចេះលេងរងហ្នឹងបាទចូលទាំងចូលទាំងអស់បងប្អូនអំ8ចូល67 68នេះឯងបាទ67 68 9នេះបងប្អូនចេះរងបងប្អូនអំ8យើងតែញ៉ៃមែនតើតម្រុយយើងកាលពីថ្ងៃទី26ចូលច្រើនមែនតើបងប្អូនគួរសមហើយ3លេខយើងក៏ស៊ីបន្តិចបន្តិចតែស៊ីច្រើនទេបងប្អូនណាអត់មានស៊ីច្រើនទេបាទបាទ2លេខយើងវាចូលអានច្រើនគួរសមបងប្អូនអំ8បាទហេងហេងទាំងអស់គ្នាឥឡូវកុំឲ្យពុកម៉ែបងប្អូនអំ8បាទតន្ទឹងរងចាំយូរបាទនាំពុកម៉ែបងប្អូនទៅយកតម្រុយនៅថ្ងៃទី27ហើយបងប្អូនណាដែលមិនទាន់បានជួយ Subscribe និងចុចជាវ Channel admin គឺពុកម៉ែបងប្អូនអំ8ជួយចុចម្នាក់មួយទៅដើម្បីទទួលបានជាមួយនឹងការដល់តម្រុយពីខាង admin នៅពេល admin ផុសតម្រុយទៅលោតទៅលើទូរស័ព្ទពុកម៉ែបងប្អូនយើងទាំងអស់គ្នាអញ្ចឹងណាបងប្អូនអំ8យើងតើ admin ឲ្យពុកម៉ែបងប្អូនអំ8យកខ្ទង់30ខ្ទង់8យើងលេង8ទៀតបងប្អូនបាទខ្ទង់30ខ្ទង់8 A B C D បាទមាន3ខ្ទង់ហ្នឹងបងប្អូនអំពីខ្ទង់ហ្នឹងបងប្អូនណាបងប្អូនអាចយកទៅលេងបានបងប្អូនអំ8ទាំងអស់គ្នាបាទអឺមានឲ្យ85 34 13ហើយនឹង34 13 51បងប្អូនអំពមិញបងប្អូនអាចយកទៅលេងបានកុំភ្លេចធ្វើការត្រឡប់ឬរោងបងប្អូនណាបាទស្រឡាញ់តម្រុយបើអត់មានយកទៅលេងតែបងប្អូនអំពមិញយើងទាំងអស់គ្នាបាទតម្រុយនេះថ្ងៃទីអឺដល់27បងប្អូនអំពមិញបាទតម្រុយនេះភាគរយល្អច្រើនបងប្អូនអំពមិញភាគរយខ្ពស់មែនតើអញ្ចឹងពុកម៉ែបងប្អូនស្រឡាញ់តម្រុយបើអត់មានដែលមានដាក់ផ្ដល់ឲ្យពុកម៉ែបងប្អូនដែលយកទៅលេងតែបើបងប្អូនណាបើមិនពេញចិត្តជាមួយតម្រុយ admin បាទអាចអស់ចោលក៏បានទុកចោលនឹងបានបាទយកទៅលេងទេណាបាទហើយបងប្អូនណាដែលតាមដានតម្រុយ admin អាចយកទៅលេងបានចង់លេងគឺលេងបានបងប្អូនអំពមិញមានតែ2ខ្ទង់ទេបាទ30និង8 88 34 13 51 853 431 345បាទបងប្អូនអាចរចាក់បានលេខធំធ្វើការគុណបងប្អូនមកឲ្យរងកតុយតិចតួចទៅណាបងប្អូនយើងបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់និយមលេងលេខតូចក៏លេងលេខតូចទៅលេងលេខធំក៏លេងលេខធំទៅបាទហើយជាចុងក្រោយអ្នកមានសុំចិត្តបងប្អូនយើងម្នាក់មួយជួយចុចមេដៃនិង Subscribe Channel ឲ្យមានម្នាក់មួយដើម្បីទទួលបានជាមួយនឹងការផ្ដល់តម្រុយជារៀងរាល់ថ្ងៃជូនពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទអរគុណច្រើនហេងៗទាំងអស់គ្នាបាទ។